ងដែរចឹងហ្នឹងឥឡូវយើងកំហាយើងកំហាប្រាប់ខ្លួនឯងបើព្រោះថាយើងអត់តបច្ចេកសមត្ថភាពទេបាទចឹងទីបាទយើងត្រូវប្រឹងឲ្យអស់ពីសមត្ថភាពបាទដើម្បីបាទបង្ហាញបកណៈកម្មការទាំង3រូបដែលគាត់ដាក់បន្ទុកឲ្យយើងហ្នឹងឲ្យគាត់ពេញចិត្តមិនឲ្យគាត់ពេញចិត្តគាត់នឹងដាក់បន្ទុកឲ្យយើងជាប់អរគុណច្រើនបាទរីករាយសម្រាប់ជាមួយនឹងបាទវូនចន្ទថាទាំងអស់គ្នានៅបាត់ភ្នំពេញនៅកំពង់ចាមអរគុណ